តាអ្នកអាចជឿបានទេលឹងទេថានៅលើក្បាលខ្លាមិនមានតួអក្សរស្ដេចកើតមកជាធម្មជាតិទេតែខ្សែនឹងមួយខ្សែច្រកនេះគឺជារូបភាពដែលបានគូរដោយព្រះឥន្ទនៅក្នុងខែឆ្នាំទាំង12ដើមសៅហើយនៅក្នុងឆ្នាំទី1នៃចំណាត់សត្វក៏មិនមានទីតាំងរបស់ខ្លាទីតាំងទី3ដើមគឺជាតោសត្វដែលបានជ្រើសរើសដោយព្រះឥន្ទទោះជាយ៉ាងណាសត្វបានប្រើប្រាស់អាងអំណាចរបស់ព្រះឥន្ទយ៉ាងយូរបានបង្ហាញនៅអកប្បកិច្ចអាក្រក់នៅក្នុងព្រៃកំពុងរំខានដល់ច្បាប់នៃភពលោកបង្កើតក្រុមនិងបង្ខំសត្វទាំងអស់ធ្វើឲ្យព្រៃទាំងមូលមិនមានការព្រួយខ្លាំងប៉ុន្តែគាត់មិនអាចរកមនុស្សដែលសមស្របដើម្បីកែសម្រួលស្ថានភាពមិនល្អនេះនៅពេលនេះបានណែនាំឲ្យតែត្រួតពិនិត្យទ្វារខាងត្បូងព្រះឥន្ទជឿថាតែបានធ្វើឲ្យជឿថាអាចទប់ស្កាត់សត្វដ៏ខ្លាំងក្នុងពិតប្រាកដមុនពេលចូលនៅលើមុខកិច្ចការព្រះឥន្ទវាក៏គ្រាន់តែជាសត្វធម្មតាមិនមានគេស្គាល់ទោះជាមានកម្លាំងធម្មជាតិនៅក្នុងខ្លួនប៉ុន្តែមិនយល់ពីវិធីប្រើប្រាស់ជាធម្មតាត្រូវបានសັບផ្សេងទៀតលេងសើចចាប់លេងជាញឹកញាប់រហូតដល់គាត់បានរៀនជាមួយគ្រូដែលជាអ្នកជំនាញខ្មៅក្នុងព្រៃគ្រូនេះមានជំនាញក្នុងការចាប់សត្វខ្លាឃ្មុំបានរៀនពីគាត់ពេលវេលាច្រើនគុណសម្បត្តិរបស់ខ្លាបានខ្លាយទៅជាដូចកូនឆ្មាគឺស្ងប់ស្ងាត់មានសមត្ថភាពហើយគ្មានការសម្រេចចិត្តអាចចាប់យកសត្វទាំងអស់អត់ឲ្យខ្លាចដូច្នេះខ្លារបស់គាត់ដែរគាត់ជាញឹកញាប់នៅពេលរបួសលើក្បាលរបស់គាត់លាបឲ្យខ្លួនឯងជាបាល់យ៉ាងយឺតគាត់មិនមែនជាអ្នកដែលមានកម្លាំងប្លែកទេប៉ុន្តែជាអ្នកមានអំណាចធំក្នុងការគ្រប់គ្រងព្រៃមិនណាក្រោមការគ្រប់គ្រងរបស់គាត់ព្រៃដែលរំខានបានខ្លាយទៅជាសុវត្ថិភាពសត្វមានគេឈ្មោះល្បីល្បាញប្រៀបធៀបជាមួយតោឋានសួគ៌បានសង្កេតឃើញសមត្ថភាពរបស់គាត់ដូច្នេះបានហៅគាត់ឡើងទៅឋានលើសត្វព្រៃបានចូលមកពីទន្លេដាក់ជាប់នៅក្នុងព្រៃយកដីរហូតដល់ចាប់ផ្ដើមប៉ះពាល់ដល់ប្រជាជនព្រះឥន្ទទទួលបានការគោរពពីមនុស្សមិនអាចមើលឃើញជីវិតត្រូវបំផ្លាញដូច្នេះបានទៅប្រាប់ស្នើសុំចេញបញ្ជាឲ្យខ្លាទៅកាន់ផែនដីដើម្បីបង្ក្រាបភាពច្របូកច្របល់ព្រះម្ចាស់បានមើលឃើញពីបទពិសោធន៍របស់តោបានសម្រេចចេញបញ្ជាឲ្យគាត់ទៅដោះស្រាយតោបានត្រឡប់មកកាន់ផែនដីមើលឃើញភាពអាក្រក់រវាងមនុស្សនិងព្រៃមិនអាចស្ងៀមស្ងាត់បានគាត់បានស្វែងរកសត្វព្រៃទាំងអស់និងក្រពើបានបន្តឲ្យពួកគេបរាជ័យរួមទាំងសត្វស្លាបដែលជាមូលហេតុក៏មិនអាចប្រយុទ្ធគាត់បានទៀតត្រូវបានសម្លាប់នៅទីនោះសត្វអាក្រក់ផ្សេងទៀតបានរត់គេចត្រូវបានបញ្ចេញទៅក្នុងព្រៃចូលរួមលើកទឹកចិត្តមនុស្សនិងព្រៃវិញទេគាត់ដឹងថាគាត់មិនមានកម្លាំងសមស្របនឹងដូច្នេះគាត់បានរងចាំឱកាសយ៉ាងអត់ធ្មត់ចុងក្រោយគាត់បានជោគជ័យក្នុងការលុបបំបាត់ធ្វើឲ្យមនុស្សព្រៃនិងសមុទ្រត្រឡប់មកវិញដល់សុខសាន្តយ៉ាងហោចណាស់មានសេចក្តីសំខាន់ក្នុងចំណោម3ពេកនោះបានបន្ថែមឈ្មោះមួយនេះគឺជាដើមហេតុដែលធ្វើឲ្យមានពាក្យស្ដីលើក្បាលខ្លាចាប់តាំងពីពេលនោះមិនមានខ្លាបានជំនួសទីតាំងខ្លានិងសត្វក៏បានទទួលឈ្មោះជាម្ចាស់នៃសត្វទាំងអស់ឈ្មោះដែលមានអំណាចក្នុងសត្វ